Hello សួស្តីបងប្អូនបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel KH Money Online អូខេនឹងថ្ងៃនេះដែរខ្ញុំមាន website ថ្មីដែលចង់ចែកជូនបងប្អូនទាំងអស់គ្នារកលុយ free ជាមួយនឹង website ហ្នឹងអូខេនឹងហើយ website ហ្នឹងនេះការចុះឈ្មោះគឺងាយស្រួលទេជាមួយនឹងការចុះឈ្មោះព្រោះខ្ញុំទំចុះឈ្មោះជាមួយនឹង website ហ្នឹងទេអូខេហ្នឹងហើយនឹងការចុះឈ្មោះគឺគេ free ចំនួន 10,000 កាក់សម្រាប់ឲ្យបងប្អូនទាំងអស់គ្នាហ្នឹងទៅទិញរុកថតសឺហ្វីអូខេចាំតិចចុចកន្លោលេខ0ហ្នឹងទៅគឺយើងនឹងឃើញអូខេយើងទិញកាមេរ៉ានេះដើម្បីយកមកថតសឺហ្វីដើម្បីចំណេញលុយអូខេហ្នឹងហើយអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះដំបូងគឺគេ free ចំនួន 10,000 កាក់សម្រាប់ឲ្យពុកម៉ែបងប្អូនទាំងគ្នាទិញចំនួនកាមេរ៉ានេះអូខេតោះឥឡូវកុំឲ្យខាត់ពីយូចុះឈ្មោះទាំងអស់គ្នាជាមួយ website ណាអូខេហ្នឹងហើយចេញនៅខាងក្រោម description របស់ខ្ញុំខ្ញុំដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះជាមួយ website ហ្នឹងអូខេហ្នឹងហើយទៅពេលពុកម៉ែបងប្អូនទាំងគ្នាចុចតាម link របស់ខ្ញុំមកគឺវានឹងចេញមកដល់ទម្រង់មួយនេះអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាធ្វើម៉េចចុចអាឡែងកឡោនឡែងនេះដើម្បីឲ្យចេញទម្រង់ចេះដើម្បីឲ្យងាយស្រួលចុះឈ្មោះជាមួយ website ហ្នឹងអូខេហ្នឹងហើយដំបូងគឺពុកម៉ែបងប្អូនអ្នកគ្នាសូមដាក់ឈ្មោះពុកម៉ែបងប្អូនអ្នកគ្នាមកជាអក្សរធំទាំងអស់ហើយទី2គឺ Gmail ប្រហងហ្នឹងទី3គឺ password ដាក់តែអក្សរលេទេក្បាលមុខអក្សរក្បាលមុខគឺអក្សរធំហើយអក្សរតូចអូខេហើយទី4ហ្នឹងក៏ password ដដែលដែរ password ដូចទី3ទាំងអស់អូខេហើយចុចគ្រីសនៅកន្លោនទូចនេះមួយហើយចុច verify ចម្លែកតា website មួយនេះគឺគេឲ្យ verify គេអត់ឲ្យបំពេញ captcha របស់គេទេបំពេញលេខទេយើង verify ទៅចុចយកអ្វីដែលគេឲ្យរើសទៅគឺយើងវាគ្រីសនៅកន្លែងនេះយើងចុចកន្លោននេះទៅគឺអូខេនៃការចុះឈ្មោះងាយស្រួលទេអូខេណៃតើឡើយចូលទៅក្នុង website របស់អ្នកនរនេះនៅពេលពុកម៉ែបងប្អូននេះចុះឈ្មោះហើយយក Gmail password យកមកពេញអញ្ចឹងមកហើយចុច cloud នេះហ្នឹងហើយដើម្បីចូលទៅក្នុង website អូខេនៅពេលចូលទៅក្នុង website ពុកម៉ែបងប្អូនសូមចុចចូល cloud លេខ0នេះអូខេណៃដើម្បីទៅទិញកាមេរ៉ាណាអូខេឥឡូវគេឲ្យចំនួន 10,000 នេះហ្នឹងយើងអាចយកទៅទិញបានសុំទោសចុចចូលអាក្លោនលើនេះដើម្បីទៅទិញកន្លែងនេះកន្លែងប្រម៉ូទេណៃឥឡូវយើងអាចទិញបានពីកាមេរ៉ាអូខេអានេះចំនួន 5,000 យើងអាចចុចคลิกទិញកន្លែងនេះបានអូខេខ្ញុំទិញបានមួយហើយឡើយនេះអញ្ចឹងខ្ញុំអាចចុចคลิกឡើងនឹងមួយទៀតអូខេហ្នឹងហើយឥឡូវខ្ញុំបានទិញអស់ហើយជាមួយ website វិញហ្នឹងហ្នឹងហើយនៃការប្រមូលផលគឺយើងអាចប្រមូលផលចុចនៅកន្លែងលេខនេះទៅគឺប្រមូលផលជាមួយនឹងការ survey ដើម្បីចំណេញលុយអូខេហ្នឹងហើយឥឡូវខ្ញុំបានប៉ុណ្ណេះទៅទិញមិញទេអូខេហ្នឹងហើយអញ្ចឹងទី3នៃការលក់នៃការលក់ចំនួនដែលយើងនេះថតថតទៅយើងចំណេញអូខេហ្នឹងហើយដូចជាកន្លែងនេះយើងមិនមកវាយមើលផងអូនអើយជាមួយជាកន្លែងនេះ YouTube នេះបកគេទេគឺកន្លែងហ្នឹងគឺខ្ញុំអត់តន់ច្បាស់ទេជាមួយព្រោះខ្ញុំទៅចុះឈ្មោះជាមួយ website ហ្នឹងអូខេហ្នឹងហើយជាមួយការចុះឈ្មោះជាមួយ website ហ្នឹងងាយស្រួលទេកន្លែងនេះដូចជាកន្លែងដែលលេង YouTube មកទេណ៎និយាយទៅពូណ៎មួយការចុះឈ្មោះជាមួយ website ហ្នឹងងាយស្រួលទេហើយ lain នេះគឺដូចជា lain ពាណិជ្ជកម្មមកគេ
hay là ca tôi mua cho mỗi website mình nắng phục mà em ổn đọc này ai cho mua nó khăn trọng link đi xếp xem nó nhóm đồng bây cho mua được lời cho mỗi website mình nắng đọc này ok nhóm mình tập quan năng tết xin rào ca chơi mình đấy nắng ngày complete chui subscribe đã xin nhạc đăng mẹ mua phong đồng bây tạm nơi video để được lời thamay thamay cho mỗi channel kê mình đi online ok chúc nên nơi video cơ rồi.